بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على المبعوث رحمة للعالمين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. الحمد لله حكم الإسلام جدي ربعان. ថ្ងៃនេះយើងរៀនបន្តតទៅទៀតនៅក្នុងគីតាបរិយោទសូលីហ៊ីននៅក្នុងបាបអសិដកសក្តីទៀងត្រង់នៅក្នុងហាឌីសទី54ណានៅក្នុងជំពូកនេះនឹងគឺហាឌីសអ៊ីប៊ីនមសអ៊ូឌិនរ៉ាឌីយ៉ាឡោះអាន់អានីនប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំកាលអ៊ីនណាសិដកយ៉ាឌីអ៊ីឡាលប៊ីរវ៉ៃណាលប៊ីរយ៉ាឌីអ៊ីឡាលជានណវ៉ៃណាររ៉ាជុលឡាយ៉ាសដកحتى يكتب عند الله صديقا وإن الكذب يهدي إلى الفجور وإن الفجور يهدي إلى النار وإن الرجل ليكذب حتى يكتب عند الله كذابا رواه البخاري ومسلم. حديثني نبي صلى الله عليه وسلم براب جنب في صلاة موي ربنا الإسلام ណានៅពេលណាដែលអ្នកអ៊ីស្លាមយើងមានស៊ីហ្វាតនឹងគឺបង្ហាញថាអ្នកនឹងគឺមានអ្នកដែលមានគុណធម៌ល្អអ្នកដែលមានអត្តចរិតល្អហើយក៏ក្នុងហាឌីសនឹងបង្ហាញអំពីស៊ីហ្វាតមួយដែលមិនល្អដែរនៅពេលណាដែលអ្នកអ៊ីស្លាមមានស៊ីហ្វាតនឹងបង្ហាញថាអ្នកអ៊ីស្លាមមិនល្អទេមិនមានអត្តចរិតល្អទេអញ្ចឹងពីរហ្នឹងគឺមានបញ្ជាក់នៅក្នុងហាឌីសនេះអញ្ចឹងយើងមើលហាឌីសអ៊ីប៊ីនមសអ៊ូឌរ៉ាឌីយ៉ាឡោះអានعن النبي صلى الله عليه وسلم عن ابن مسعود رضي الله عنه عن النبي صلى الله عليه وسلم من برسحتها النبي قد برابنا إن الصدق يهدي إلى البر بدنا سكدي تيان ترانا كو نام تروك أمبو لأو النبي قد برابنا سكدي تيان ترانا នៅក្នុងពាក្យសម្ដីឬមួយកាយវិការពេលណាដែលយើងនិយាយត្រង់យើងអ៊ីខ្លោសយើងនិយាយក្នុងពាក្យសម្ដីរបស់យើងមានថាយើងនិយាយត្រង់ណានៅក្នុងរឿងហ្នឹងមានថាវានាំយើងទៅរកប្រការល្អពីព្រោះច្បាប់អ៊ីស្លាមប្រាប់យើងឲ្យយើងនិយាយទៀងត្រង់នៅក្នុងហាឌីសផ្សេងនប៊ីសឡសាមបានប្រាប់អាឡៃគុំប៊ីសដិកចូលពួកអ្នកប្រកាន់ខ្ជាប់នឹងភាពទៀងត្រង់ចុះនប៊ីប្រាប់យើងឲ្យយើងនិយាយស្ដីអ្វីមួយដោយមានភាពទៀងត្រង់ហើយនប៊ីប្រាប់ថាអាភាពទៀងត្រង់នឹងហើយនាំយើងទៅរកប្រការល្អណានាំយើងទៅរកសាឡាតហ្ស៊ីគីរតបតសុំទៅពីអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាហើយនឹងពើល្អផ្សេងផ្សេងទៀតវាអាចនឹងចេញពីភាពទៀងត្រង់ហើយដោយសារថាយើងនិយាយស្ដីអ្វីក៏ដោយគឺយើងមានភាពទៀងត្រង់នៅក្នុងសម្ដីសម្ដៅរបស់យើងនិងកាយវិការរបស់យើងវ៉ៃណលប៊ីរយ៉ាឌីអ៊ីឡាលជានណាហើយទង្វើល្អនឹងគឺនាំទៅរកសុលកាព្រោះសុគរអ្នកអាក្រក់ចូលអត់បានទេណាតលតអ្នកល្អអានឹងបញ្ចូលបានសុគរគឺសម្រាប់អ្នកដែលល្អសម្រាប់អ្នកមុតតាគីនសម្រាប់អ្នកដែលកោតខ្លាចអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាសម្រាប់អ្នកដែលនិយាយទៀងត្រង់ណាសុចរិតនៅក្នុងហាឌីសមួយនប៊ីសឡឡោះអាឡៃហ៊ីវ៉សាឡាំបានប្រាប់នៅក្នុងហាឌីសឡៃសមីនអាមលិនយូកររីបមីនលជានណទីអ៊ីឡាវ៉កតអមរតគុំប៊ីគ្មានទង្វើណាមួយដែលនាំទៅរកសុគរនោះទេគឺមានតែខ្ញុំប្រាប់ឬក៏ខ្ញុំប្រើពួកអ្នកឲ្យពួកអ្នកធ្វើវាចង់និយាយថាអ្វីក៏ដោយដែលនាំយើងដែលបង្ខិតយើងទៅចិត្តសុគរនាំយើងទៅចូលសុគររបស់អល់ឡោះស៊ុបហានតាឡាគឺមានតែនប៊ីប្រាប់យើងទាំងអស់អញ្ចឹងកន្លែងនេះនប៊ីប្រាប់យើងឲ្យយើងប្រកាន់ខ្ជាប់នឹងសេចក្តីទៀងត្រង់ថ្លៃថ្នូរសុចរិតក្នុងពាក្យសម្ដីរបស់យើងនិងកាយវិការរបស់យើងពីព្រោះប្រការទាំងអស់នឹងហើយនាំយើងទៅរកសុគររបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាវ៉ៃណារ៉ាជុលឡាយ៉ាស្ដុកហតាយកទូបឥនដាឡោះស៊ីឌីកាហើយប៉ុណ្ណាម្នាក់នឹងគាត់ចង់និយាយថាគាត់ព្យាយាមនិយាយទៀងត្រង់រហូតដល់អល់ឡោះតាអាឡារហូតដល់គាត់សរសេរគេសរសេរថាអ្នកនឹងជាអ្នកដែលពិតប្រាកដត្រឹមត្រូវហើយអញ្ចឹងអ្នកដែលទៀងត្រង់អ្នកដែលព្យាយាមនិយាយតែពាក្យសម្ដីល្អល្អពាក្យសម្ដីដែលទៀងត្រង់សុចរិតទាំងអស់នឹងចូលសុគររបស់អល់ឡោះប៊ីអ៊ីស្នីឡាហើយឋានៈស័ក្តិរបស់គាត់គឺខ្ពស់ខ្ពស់មែនទែន
យ៉ាងឋានៈរបស់គាត់នៅក្នុងសុគតគឺខ្ពង់ខ្ពស់នៅក្នុងអាយ៉ាកូរ៉ានមួយដែលអល់ឡោះស៊ុបហានាហូវតាឡាបានប្រាប់វ៉ាមៃយូទីអ៊ីឡាហវរ៉ាស៊ូលហ្វោឡាអ៊ីកាម៉ាអ៊ីលឡាឌីនអានអមអល់ឡោះអាឡៃហ៊ីមមីនណាប៊ីយីនវ៉ាស៊ីឌីកីនវ៉ាស៊ូហាដាអ៊ីវ៉ាស៉ាលីហ៊ីនវ៉ាហាស៊ូណាអ៊ូឡាអ៊ីការ៉ហ្វីកានៅក្នុងសូរ៉ាសូរ៉ាមួយនៅក្នុងអល់កូរ៉ានណាលនអត់ចាំខ្ញុំលិនច្រឡំសរះនឹងទៅប៉ុន្តែវាមាននៅក្នុងអាយ៉ាកូរ៉ានវ៉ាមៃយូទីអ៊ីឡាហវរ៉ាស៊ូលហ្វោឡាអ៊ីកាម៉ាអ៊ីលឡាឌីនអានអមអល់ឡោះអាឡៃហ៊ីមមីនណាប៊ីយីនវ៉ាស៊ីឌីកីនវ៉ាស៊ូហាដាអ៊ីវ៉ាស៉ាលីហ៊ីនវ៉ាហាស៊ូណាអ៊ូឡាអ៊ីការ៉ហ្វីកានៅក្នុងសូរ៉ាទុនីសាមានន័យថាអញ្ចឹងវ៉ាមៃយូទីអ៊ីឡាហវរ៉ាស៊ូលហើយអ្នកណាដែលតអត់ទៅចំពោះអល់ឡោះហើយនឹងរ៉ាស៊ូលគោរពតាមអល់ឡោះនិងតាមរ៉ាស៊ូលតាមអ្វីដែលអល់ឡោះបានដាក់មកតាមអ្វីដែលនប៊ីមូហាម៉ាត់បាននាំមកនោះតអត់តាមហ្វាអ៊ូឡាអ៊ីកាម៉ាអ៊ីលឡាឌីនអានអមអល់ឡោះពួកគេទាំងនោះហើយគឺស្ថិតនៅក្នុងចំណោមអ្នកដែលអល់ឡោះតាឡាបានផ្ដល់នាមឲ្យពួកគេហ្វាអ៊ូឡាអ៊ីកាម៉ាអ៊ីលឡាឌីនអានអមអល់ឡោះអាឡៃហ៊ីមមីនណាប៊ីយីនអំពីបណ្ដានប៊ីវ៉ាស៊ីឌីកីនវ៉ាស៊ូហាដាហើយបណ្ដាអ្នកសិទ្ធិគេអ្នកដែលនិយាយទៀងត្រង់អ្នកដែលសុចរិតអ្នកដែលតាមអល់ឡោះនិងតាមរ៉ាស៊ូលអ្នកដែលជឿតាមអល់ឡោះនិងជឿតាមរ៉ាស៊ូលសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមហើយវ៉ាសៃវ៉ាស៊ូហាដាហើយអ្នកដែលពលីកម្មនៅក្នុងផ្លូវរបស់អល់ឡោះស៊ុបហានតាឡាអ្នកដែលស្តាប់ Shahid ហ្វាអ៊ូឡាយកម៉ាអ៊ីលឡាឌីនអានអមអល់ឡោះអាឡៃហ៊ីមមីនណាប៊ីយីនវ៉ាសិទ្ធិគេវ៉ាស៊ូហាដាវ៉ាសាលីហ៊ីនហើយអ្នកដែលសាងអំពើល្អអ៊ូឡាفاولئك وحسن اولئك رفيقا ហើយអ្នកទាំងនោះគឺជាអ្នកមិត្តភក្តិដែលល្អបំផុតហើយចង់ចង់និយាយថាអ្នកដែលមានគេហៅថាសីហ្វាទៀងត្រង់យុតិធសុចរិតនៅក្នុងពាក្យសម្ដីរបស់គាត់និងទង្វើរបស់គាត់ហ្នឹងប៊ីអ៊ីសនីឡាគាត់នឹងស្ថិតនៅក្នុងសុរ្យាជាមួយនឹងបណ្ដាណាប៊ីហើយនឹងរ៉ាស៊ូលពិសេសបំផុតនៅពេលណាដែលគាត់ជឿតាមអល់ឡោះជឿតាមណាប៊ីពាក្យសម្ដីសម្ដៅរបស់គាត់គឺទៅតាមច្បាប់ឥស្លាមហ្វាអ៊ូឡាអ៊ីកាម៉ាអ៊ីលឡាឌីនអានអមអល់ឡោះអាឡៃហ៊ីមមីនណាប៊ីយីនវ៉ាស៊ីឌីកីនវ៉ាស៊ូហាដាអ៊ីវ៉ាស៊ូលីហ៊ីនវ៉ាហាស៊ូណាអ៊ូឡាអ៊ីការ៉ហ្វីកាហើយណាប៊ីបានប្រាប់ទៅតទៅទៀតហវ៉ៃនលកាឌីបយ៉ាឌីអ៊ីលលហ្វូជូរហើយប៉ិតណាពាក្យសម្ដីកុហកនោះភូតភរកុហកហ្នឹងគឺនាំតរោប្រកាសអាក្រក់យ៉ាងណាប៊ីក៏ហាមណាណាប៊ីក៏ថាក៏ហាមយើងវ៉ៃយើគុំវល់កាឌីបពួកអ្នកមិនត្រូវកុហកនោះទេហាត្រូវជៀសវាងឲ្យឆ្ងាយពីការភូតភរកុហកហ្នឹងណាប៊ីសំស្រាំក៏ប្រាប់ឲ្យយ៉ាងដូចនេះវ៉ៃណលកាឌីបយ៉ាឌីអ៊ីលហ្វូជូរប៉ុតណាភូតការភូតភរកុហកហ្នឹងគឺនាំតរោតរោប្រកាសអាក្រក់ព្រោះអាប់ការភូតភរកុហកនេះនិយាយឡើងកុហកនិយាយឡើងកុហកអត់ដែលនិយាយទៀងត្រង់ម្ដងណាទេអាហ្នឹងគឺជាសិហ្វាតមួយអំពីសិហ្វាតនៅមូណាហ្វិកនឹងហើយប្រសិនណាបើយើងមានលក្ខណៈសម្បត្តិបែបហ្នឹងណាគឺអ៊ីស្លាមគឺអ៊ីស្លាមមិនអនុញ្ញាតឲ្យយើងឬក៏ហាមឃាត់យើងមិនឲ្យយើងមានសិហ្វាតបែបហ្នឹងទេណាសិហ្វាតដែលកុហកគេរហូតហ្នឹងវីយាគុំវលកាឌីបអ៊ីនលកាឌីបយ៉ាឌីអ៊ីលលហ្វូជូរវ៉ៃអ៊ីនលហ្វូជូរយ៉ាឌីអ៊ីលណារហើយប្រកាសអាក្រក់ហ្នឹងនាំទៅរនរការបស់អល់ឡោះព្រោះនរការបស់អល់ឡោះគឺចូលអ្នកដែលធ្វើអំពើអាក្រក់អ្នកណាដែលធ្វើអំពើអាក្រក់ច្រើនអ្នកដែលមិនគោរពអល់ឡោះអាឡាទេមិនតាមនប៊ីមូហាម៉ាត់ទេអ្នកដែលចូលចិត្តតែធ្វើអំពើម៉ាស៊ីតអ្នកដែលចូលចិត្តតែធ្វើប្រកាសអាក្រក់ណាស់ហ្នឹងថ្ងៃក្រោយនឹងទទួលលទ្ធផលដែលអាក្រក់នោះហើយណាប្រសិនណាបើអល់ឡោះតាមិនមកអះអូនមិនមកអះអូនឲ្យនោះទេអ្នកហ្នឹងនឹងចូលនរការي نبي قال ថា وان الكذب يهدي الى الفجور وان الفجور يهدي الى النار ប៉ុន្តែប្រការអាក្រក់ហ្នឹងគឺនាំទៅរកនរកាពុទ្ធនបីក៏ប្រាប់នៅក្នុងហាឌីសឯងក៏ថា ولا عمل يقرب من النار الا وقد نهيتكم عن ហើយក៏គ្មានទង្វើណាមួយដែលបង្ខិតពួកអ្នកទៅចិត្តនរកាឬក៏ឲ្យចូលនរកានោះដែរគឺមានតែខ្ញុំហាមឃាត់ពួកនេះហើយនឹងនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងយ៉ាងដូចនេះប្រការណាក៏ដោយដល់នាំយើងចូលទៅក្នុងនរកានប៊ីហាមយ៉ាងដូចជាស៊ីណាផឹកស្រាលបែងស៊ីសងគ្រប់ប្រភេទដូចលើថប់លើកាពីលើកមុនណាអុចអាលគេឬមួយក៏ញុះញង់ឬក៏បំបាច់បំបាក់អ្នកដតីឬមួយក៏អំពើផ្សេងផ្សេងទៀតដែលនាំទៅរកនរកាហ្នឹងគឺសុទ្ធសឹងតែនប៊ីសុលឡាឡោះហាមយើងទាំងអស់មិនឲ្យយើងធ្វើប្រការទាំងអស់នឹងនោះទេពីព្រោះប្រការនឹងនាំទៅរកនរករបស់អល់ឡោះស៊ុបហានាហូវតាឡាវ៉ៃណាររ៉ាជុលយកធីបហតាយកទូបឥនដឡាហ៊គីザបហើយប៉ុណ្ណាបរិះម្នាក់នឹងគឺគាត់តែងតែកុហករហូត
ជារហូតកុហករហូតរហូតដល់គេសរសេរចំពោះអឡាអឡាថាម្នាក់នឹងជាអ្នកដែលកុហកចាកេសាបកេសាបមានថាកុហកមែនតែនបងអើយនិយាយឡើងកុហកនិយាយឡើងអើយភូតអ្នកដតីអត់ដែលនិយាយទៀងត្រង់នេះទេអានឹងជាស៊ីហ្វាតរបស់អ្នកមូណាហ្វីគីនដែលឡើងធ្លាប់លើក្នុងហាឌីសលើកមុនណានប៊ីក៏ថាអាយាទុលមូណាហ្វីគី3 إذا حدث كذب وإذا وعد أخلف وإذا أتى من أخون ណាប៊ីក៏ថាសញ្ញាបង្ហាញថាអ្នកនឹងជាអ្នកមានស៊ីហ្វាតមូណាហ្វីកនោះ3មាន3យ៉ាងإذا حدث كذب នៅពេលណាដែលម្នាក់នឹងនិយាយគឺនិយាយកុហករហូតពេលណាដែលនិយាយគឺនិយាយកុហកអត់ដែលនិយាយទៀងត្រង់ទេប្រការដែលត្រូវនិយាយត្រង់ប៉ុន្តែគាត់អត់និយាយត្រង់ទេគាត់កុហកគាត់ភូតអ្នកដតីគាត់និយាយបែបលេងសើចហើយកុហកគេអានឹងហើយសត់សង្ស័យចូលក្នុងស៊ីហ្វាតអ្នកមូណាហ្វីកនោះហើយអញ្ចឹងយើងអ្នកអ៊ីស្លាមក៏បីយើងត្រូវមានស៊ីហ្វាតមួយដែលល្អណាស៊ីហ្វាតនិយាយទៀងត្រង់ពាក្យសម្ដីរបស់យើងទាំងកាយវិការរបស់យើងទាំងអ្វីផ្សេងៗណាក៏បីយើងគួរតែមានស៊ីហ្វាតត្រង់ណាសុចរិតទៀងត្រង់បែបហ្នឹងហើយអាហ្នឹងគឺសីលធម៌មួយដ៏ល្អតែប្រសិនណាបើយើងមានកាហៅថាស៊ីហ្វាតមួយមិនល្អទេដូចចលិនលើកឡើងមិញនេះអញ្ចឹងភូតភរកុហកគេបោកប្រាស់គេអ្វីផ្សេងៗទាំងអស់អាហ្នឹងជាស៊ីហ្វាតមួយក្នុងចំណោមស៊ីហ្វាតរបស់អ្នកមូណាហ្វីកនោះហើយអញ្ចឹងយើងក៏បីគួរតែជៀសវាងឲ្យឆ្ងាយណាពីព្រោះអ្នកមូណាហ្វីកយ៉ាមូណាហ្វីកថ្ងៃក្រោយទៅគឺទទួលតនកម្មធ្ងន់ធ្ងរមែនទែន هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته